ជម្រាបសួរបងប្អូនអរគ្នាថ្ងៃនេះរឿងផ្លេកភ្នែកទៅហើយមានកំភ្លើងមួយដើមអានេះអត់ទឿនហើយទេបងប្អូនទើបបាន90%នេះប្រភេទចាប់ចេះបងប្អូនកៃអានេះខ្ញុំធ្វើភ្លើងបាញ់កដោបងប្អូនអានេះយើងនេះយើងចោះចោះជូរវាសម្រាប់គ្របរត់បងប្អូនពេលយើងចោះរួចអានេះវារៀងតូចនេះបន្តិចតែយើងចោះជូររួចសិនចាំយើងស្បៀតអានេះបញ្ចូលហើយតនេះពេលចកៃពើកបងប្អូនអានេះយើងចុចចេះមកអានេះវាពើកឡើងលឿនចេះពេលយើងអត់បានចុចវាស្កត់គ្របចេះពួកកៃក្រមបងប្អូនមានពួកកៃជាហៀងទេពួកកៃក្រមចេះនេះទើបចាំងចេញជាមួតហើយបើបងប្អូនណាត្រូវការអាចទំនាក់ទំនងមកបានបងប្អូនខ្ញុំធ្វើរួចខ្ញុំដាក់កស៊ូមកស្រាច់មានគ្របមកស្រាច់បងប្អូនស្រាប់យើងអានេះខ្ញុំធ្វើបាញ់កដោតើបងប្អូនចង់ធ្វើពួកជាកភ្លើងបាញ់គ្របលុញជាកភ្លើងបាញ់គ្របផ្ដាងអីបងប្អូនអាចកំងបានបងប្អូនស្រឡាញ់ដងមិនបងប្អូនថតជារូបដងមកផ្ញើមកខ្ញុំមកខ្ញុំធ្វើជូនបានបងប្អូនតម្លៃក៏គិតគូរគ្នាតាមនោះបងប្អូនអានេះឈើនេះវារឹងណាបងប្អូនអាឈើក្មេយើងខ្ញុំច្រឡំអាដើមប្រហែលជាដើមខ្ញុំអត់ច្បាស់ទេនៅក្មេយើងគេហៅដើមប្រេងខ្យល់ឬក៏ដើមយូខាមិនទេខ្ញុំច្រឡំគ្នាពីរនោះតែអានេះមានអាដើមមានដើមកដាស់ណាបងប្អូនពួកអាដើមដុះតាមស្រែផ្កាកាញ់កាញ់បងប្អូនផ្លែវាកាញ់កាញ់ផ្កាពឿលឿងនេះអានេះរឹងល្អបងប្អូនហើយខាត់លលងល្អទៀតលងស្អាតអានេះខ្ញុំខាត់ហើយម្ដងហើយប៉ុន្តែខ្ញុំចាំងខាត់សាកមើលរួចចាំងចាំងយកទៅរងវាម្ដងទៀតហើយបើបងប្អូនត្រូវការដាក់ចង់បានតែស្វាយអានេះដាក់ដេកវែងទៅចេះអានេះយើងកាត់ត្រឹមនេះអានេះយើងដាក់ដេកសម្រាប់បាញ់គ្របលុញគ្របអីបងប្អូនអាចកំងបានបងប្អូនបើថាវីដេអូថ្ងៃនេះវារៀងផ្លេកខ្ញុំក្របអានធ្វើដងកភ្លើងបងប្អូនហើយមួយរយៈនេះវារវល់អត់សូវបានចេញវីដេអូទេបងប្អូននេះហើយរាល់ថ្ងៃនេះដែលកំពុងតែថតនេះដួលម៉ូតូឈឺជើងបងប្អូននេះលាក់ពងស៊ីម៉ាំងដឹកត្រីស្អាតបងប្អូនរូបរាងចេះឬក៏បងប្អូនស្រឡាញ់ម៉ូតមិនបងប្អូនត្រូវការអាចតាក់ទងមកបានបងប្អូនតាមលេខទូរស័ព្ទ097 655 945ហើយលេខនេះអេត Telegram មកបានបងប្អូនកាន់ដៃមួយអានេះបើសិនណាយើងធ្វើចាំងស្រួលបួលអស់ហើយកាន់ដៃមួយមកស្រួលបងប្អូនបាញ់បានដៃមួយប៉ុន្តែខ្ញុំអត់ចេះបាញ់ដៃមួយទេខ្ញុំបាញ់ទៅស្វាយទល់ស្មាបាញ់កើនដៃមួយដូចអត់ជំនាញបណ្ដោយខ្ញុំឃើញគេដើរបាញ់កដោឃើញគេបាញ់ដៃមួយត្រង់ណាបងប្អូនប៉ុន្តែខ្ញុំសូនហើយដៃមួយអានេះបើធ្វើហើយខ្ញុំដាក់កស៊ូអយមកស្អាតគ្របពីរគ្របទៅតែគ្របយើងចងទៅអត់កើតបដោយទេបងប្អូនខ្ញុំមានផ្លែអយពីរផ្លែគ្របពីរដើមបងប្អូនទៅដល់នោះបងប្អូនចងចងតែគ្របទៅអាចបាញ់បានបដោយនេះនៅយើងខាត់យើងបាញ់ស្លិចនេះនោះស្អាតភ្លឹងលងបដោយបងប្អូនស្រាលជឿបដើមនេះជឿបបងប្អូនហើយកន្លែងគូតវាកន្លែងស្វាយវានេះខ្ញុំរកឲ្យទ្រើបបងប្អូនចាំមើលបើមិនសបកកង់ទេគឺប្រទេសអីមួយយ៉ាងយើងដាក់ឲ្យវាចេញជារំលេចអាតនេះបន្តិចណាបងប្អូនបងប្អូនមើលក្លឹមនេះស្រាយអាសសនេះស្រាយនេះក្លឹមបងប្អូនខ្ញុំជ្រៀកបានច្រើនដើមនេះណាបងប្អូនប៉ុន្តែខ្ញុំវៃធ្វើជាតុកដាក់អីវ៉ាន់ធ្វើជឿនដាក់អីវ៉ាន់ទៅវាសត្បូងខ្ញុំថាធ្វើទុកបាញ់ខ្លួនឯងទេតែថាវាខានបង្ហោះវីដេអូយូរហើយទៅ ខ្លាចបងប្អូនត្រូវការឬបងប្អូនស្រឡាញ់ដងដេកចង់កំងដងដេកប៉ុន្តែរូបរាងចេះអីដេកមួយឈុតចេះអីបងប្អូនអាចកំងបានបងប្អូនដងឈើឲ្យតែបងប្អូនមានម៉ូតផ្ញើម៉ូតមកខ្ញុំអាចធ្វើជូនបានប៉ុន្តែអត់ប្រទឿនពេកណាបងប្អូនព្រោះឲ្យខ្ញុំរៀងរវល់ដែរប៉ុន្តែឲ្យតែមាន order មកគឺខ្ញុំឆ្លៀតធ្វើឲ្យដូចអានេះខ្ញុំចាំងលេងលេង2ថ្ងៃនេះបងប្អូននេះជ្រៀកអាងងកាត់នេះនោះចាំងលិចកើនអេមធ្វើដល់ភ្លើយើងឲ្យស្វាយវាទៀបជាងកន្លែងយើងនេះបន្តិចបងប្អូនពេលយើងទល់ស្មាមកយើងសេរីស្រួលនេះបើគេអ្នកជំនាញដៃមួយបងប្អូនដៃមួយមកអេមហើយបងប្អូនចង់បានជាកៃបាញ់ក្របលុញចង់ដាក់ស្វាយឈើតដេកសឡុះដេកទៅនេះបាញ់ក្របលុញពួកកៃបដួលកៃអីមិនបងប្អូនអាចតាក់ទងបានបងប្អូននិយាយគ្នាត្រូវតម្លៃគឺខ្ញុំធ្វើជូនបងប្អូនប៉ុន្តែតម្លៃវាអត់ទៀងទេបងប្អូនដូចម៉ូតចេះក៏តម្លៃវាផ្សេងទៅម៉ូតវាថាវារៀងពិបាកជាងនេះក៏តាមឈើតាមតម្លៃតាមម៉ូតបើថាដេកធ្វើរៀងយ៉ាក៏តម្លៃតាមនោះទៅឈើឈើណារៀងចាំងស្រួលឬក៏វាមិនសូវរឹងអីមិនក៏គិតគ្នាតាមនោះបងប្អូនតែខ្ញុំគិតថាត្រឹមតែម្ដងកំភ្លើងពួកដើមចេះក៏អូខេហើយបងប្អូនមិនទៅដើមអីដែលថារឹងធ្ងន់ពេកទេព្រោះអាក្លឹមនេះវាអត់សូវធ្ងន់ដូចក្លឹមអីផ្សេងផ្សេងទេបងប្អូនវាស្រាលមើលខ្ញុំចាំងនៅធំទេប៉ុន្តែយើងអាចលើកដៃមកជាហៀងបានគឺអាចបាញ់បានហើយនៅយើងចាំងអស់ច្រើនខំទៀតអីបងប្អូនអានេះវាសល់ស្មានអត់ត្រូវដែរបងប្អូនតែវាស្រាលយើងលើកដៃមួយកើតហើយវាមិនធ្ងន់ទេមើលធ្វើរួចខ្ញុំសាកមើលបាទអូខេបងប្អូនវីដេអូនេះមានប៉ុណ្ណេះបងប្អូនវីដេអូនេះនិយាយរឿងច្រើនតិចហើយហើយបងប្អូនត្រូវការដងត្រូវការដងចៀមត្រូវការដងកភ្លើងអីបងប្អូនអាចសាកសួរបានបងប្អូនអូខេអរគុណច្រើនជម្រាបលាបងប្អូនជួបគ្នានៅវីដេអូក្រោយ។